រំលិខិតបើកើតមកមិនបានល្អដូចគេកុំបន្ទោសម៉ែបន្ទោសឪអីកុំប្តីផ្ដួលតាមព្រំលិខិតឡើយព្រះព្រំគ្មានពេលមកកំណត់ជោគវាសនាឲ្យអ្នកទេបើព្រំអាចកំណត់ជោគវាសនាឲ្យមនុស្សលោកបានមែនលោកពិតជាកំណត់ឲ្យបានល្អគ្រប់គ្នាហើយព្រោះព្រះព្រំជាអ្នកមានព្រំវិហារធម៌ដ៏កំពូលមិនគួរណាកំណត់ជោគវាសនាឲ្យមនុស្សខុសគ្នានោះទេតាមពិតទៅអំពើកម្មដែលអ្នកបានសាងជាអ្នកកំណត់ជោគវាសនាអ្នកបើកើតមកក្រទ្រព្យសម្បត្តិមកពីអតីតជាតិអ្នកមានចិត្តកំណាញ់ច្រើនមិនសូវចេះឲ្យទានមិនចិញ្ចឹមមាតាបិតាបើអ្នកមានរូបមិនស្អាតមកពីអ្នកចូលចិត្តខឹងច្រើនបើមានរោគច្រើនដោយសារធ្លាប់វាយធ្វើបាបគេកើតមកមានអាយុខ្លីព្រោះធ្លាប់សម្លាប់ជីវិតគេកម្មចាស់មិនសូវល្អនាំឲ្យជួបរឿងមិនសូវល្អតែអ្នកអាចសាងកម្មថ្មីឲ្យបានល្អប្រឹងប្រែងតស៊ូធ្វើកិច្ចការងារដោយយកចិត្តទុកដាក់រស់រាយរាក់ទាក់ស្មោះត្រង់ចេះធ្វើបុណ្យកុសលចិញ្ចឹមមាតាបិតាធ្វើទានរក្សាសិលជាដើមបើបានធ្វើកម្មថ្មីល្អច្រើនជោគវាសនាថ្មីក៏បានល្អឡើងវិញដែរអំពើដែលអ្នកបានសាងជាអ្នកកំណត់ជោគវាសនាឲ្យអ្នកកម្មពីអតីតមានឥទ្ធិពលលើជីវិតបច្ចុប្បន្នរបស់អ្នកមែនតែអ្នកមិនអាចដាក់សេចក្តីសង្ឃឹមទៅលើកម្មអតីតទាំងស្រុងទេអ្នកមានសមត្ថភាពបង្កើតកម្មថ្មីថ្មីដែលនាំមកនូវជោគវាសនាថ្មីថ្មីបានកើតមកក្រជាផលនៃកម្មចាស់រីឯការខ្ជិលច្រអូសជាកម្មថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្រឡើងគ្មានព្រះព្រំណាមកចារឲ្យអ្នកក្រនោះទេសំណាងមកពីពាក្យថាសាងបើសាងល្អច្រើននាំឲ្យមានសំណាងល្អច្រើនបើសាងអាក្រក់ច្រើននាំឲ្យមានសំណាងអាក្រក់ច្រើនThank you.
រៀនសម្រេចចិត្តមុននឹងសម្រេចចិត្តគិតឲ្យបានច្បាស់លាស់សិនសួរយោបល់គេឯងឲ្យបានគ្រប់ជ្រុងជ្រោយហើយចុងក្រោយអ្នកត្រូវសម្រេចចិត្តដោយខ្លួនឯងហើយបើសម្រេចយ៉ាងណាហើយធ្វើតាមនឹងទៅកុំសាវ៉ាដូរចុះដូរឡើងពេកអីព្រោះវាធ្វើឲ្យរំខានចិត្តខ្លាំងមិនសូវបានសុខទេហើយបើឧបមាថាការសម្រេចចិត្តនោះខុសនាំឲ្យខូចខាតបាត់បង់សូមគុំទម្លាប់បន្ទោសគេបន្ទោសឯងឬមួម៉ៅក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងយូរពេកអីចាត់ទុកថាវាជាផលនៃបាបចាស់ទៅចោះគុំស្ដាយពេកអីព្រោះស្ដាយទៅបានត្រឹមតែខូចចិត្តយកវាជាមេរៀនគិតសារជាថ្មីឡើងវិញធ្វើឲ្យបានប្រសើរជាងមុនទឹកភ្នែកថ្ងៃនេះជួយលាងភ្នែកអ្នកឲ្យមើលធម្មជាតិបានច្បាស់ជាងមុន មានពាក្យចាំអារាមតាមអោត្រូវទៅ7វត្តបើទៅបាន7វត្តទេចដូនចតាដើររោងឃើញនោះប្រដាសាអីចឹងអានេះនាមទម្លាប់តែបើទៅយើងទៅ7វត្តហ្នឹងក៏វាបានល្អដែរវាមានឱកាសយើងបានទៅថ្វាយទៀនស្ដាប់ប្រសងហើយឧទ្ទិសបុណ្យដល់ពពួកញាតិហ្នឹងបើសួរថាចាំបាច់ដល់7វត្តទេថាមិនចាំបាច់ទេច្រើនជាងនឹងក៏បានបើមានឱកាសច្រើនទៅបើអត់ឱកាសទេតិចជាងនឹងក៏បានដែរព្រះបាទពុំពិសាលោកធ្វើទៀន2ថ្ងៃថ្ងៃទី1ភ្លេចឧទ្ទិសថ្ងៃទី2បានឧទ្ទិសដល់ញាតិអានឹងធ្វើទៀនជាមួយនឹងព្រះសម្មាសម្ពុទ្ធប៉ុន្តែលោកមិនបានទៅ6 7វត្តអីទេប៉ុន្តែសួរថាវាខុសតោះអីទេទៅ6 7វត្តអត់មែនទេទៅប្រមាណក៏បានដែរតាមឱកាសពេលវេលាដែលខ្លួនមានសំខាន់យើងបាននឹករលឹកដល់ចដូនចតាមួយយើងបានធ្វើទៀនជាមួយព្រះសង្ឃទី2ប្រគេនហើយនឹងឲ្យយើងទឹះបើមានអាចារ្យនាំក៏មានបើអត់ទេសូមទឹះបន់នេះជូនដល់លោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយទទួលត្រេកអរបន់ខ្ញុំជាប់វិញអូខេហើយការងាររបស់យើងក្នុងនាមជាកូនចៅហ្នឹងប៉ុណ្ណឹងធ្វើទៀនរួចបើទិសដូចជាយើងមានលុយហើយបានយើងបានយ៉ាងយកផ្ញើហើយអ្នកមកយកទូនទីរបស់អ្នកទទួលមកខាងទៀតឧទាហរណ៍តែយើងផ្ញើលុយតាមយ៉ាណាវិញទ្រូម៉ានីអីអញ្ចឹងទៅឧទាហរណ៍
អញ្ចឹងបើឪពុកម្ដាយឬក៏ជីដូនជីតាប្រពការីជននឹងគាត់ទៅភ្លាត់សតិទៅកើតនៅណាក្នុងកំណើតមិនល្អគាត់ដឹងថាយើងឧទ្ទិសជូនទៅគាត់ត្រេកអរបន់របស់យើងអញ្ចឹងទៅនឹងក្នុងពុទ្ធសាសនាហ្នឹងបើយើងនឹករលឹកគាត់យើងយកបាយទៅហុចឲ្យគាត់ផ្ទាល់ហ្នឹងគាត់ហូបកើទេឧទាហរណ៍ថាធៀបចាស់យើងយកបាយដាក់នឹងមុខធៀបហ្នឹងគាត់ហូបកើទេប៉ុន្តែការដឹងគុណអាហ្នឹងយើងបានបន់មកយើងប៉ុន្តែថាឲ្យបានបន់ដល់គាត់អត់ដល់ទេដោយសារវាផ្សេងគ្នាហើយអញ្ចឹងក្នុងពុទ្ធសាសនាថាឲ្យយើងឆ្នៃរបស់ហ្នឹងឲ្យទៅជាបន់នៅក្នុងចិត្តរបស់កូនសិនទូទានជាមួយអ្នកណាក៏មិនបាច់ចាំបាច់តែប្រសងឯជាអ្នកមានសិលធម៌គុណធម៌ល្អហើយបានបន់នឹងថាពុកកាម៉ែខ្ញុំបានធ្វើបន់ថ្ងៃហ្នឹងអញ្ចឹងសូមឧទ្ទិសជូនលោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយទទួលបន់ពីកូនហើយបានសេចក្តីសុខចុះជាសន្តានចិត្តមេត្តាចង់ឲ្យម្ដាយឪពុកនឹងបានសេចក្តីសុខវាឧបមាដូចយេថាកូនទៅនៅស្រុកឆ្ងាយអញ្ចឹងម៉ែខ្លាចកូនបាក់ផ្ញើលុយទៅឲ្យអញ្ចឹងអានឹងក្នុងន័យប្រៀបធៀបទេប៉ិនក្នុងន័យនេះឪពុកម្ដាយបានធ្វើស្លាប់ទៅបដិសន្ធិក្នុងទីណាយើងមិនបានដឹងទេប៉ុន្តែថាដោយទឹកចិត្តល្អយើងនឹករលឹកដល់គាត់ឧទ្ទិសជូនគាត់ទៅយើងក៏បានបន់បើឪពុកម្ដាយនោះគាត់បានដឹងគាត់បានឮបន់គាត់មានក៏គាត់ត្រេកអរបន់ពីយើងដែរអញ្ចឹងសរុបមកវិញមិនចាំបាច់ថាតលំ7វត្តទេបើមានពេលទៅលើ7វត្តក៏បានឬក៏តិចជាងនឹងក៏បានប៉ុន្តែសំខាន់យើងបានមានឱកាសនឹករលឹកដល់គាត់ឲ្យឧទ្ទិសបុណ្យជូនគាត់ហើយក៏មិនចាំបាច់តែក្នុងរដូវភ្ជុំបិណ្ឌនេះដែរក្រៅពីភ្ជុំបិណ្ឌក៏យើងអាចឧទ្ទិសនឹករលឹកគាត់បានដែរអនុមោទនា